ចាថ្ងៃនេះថ្ងៃអាទិត្យអញ្ចឹងហើយខ្ញុំក៏មកចាក់បាញ់ឆៅហូបអីអញ្ចឹងណាដោយសារតើចាក់បញ្ឆៅនឹងមិនមែនលើកទី1ទេគឺច្រើនដងហើយប៉ុន្តែអឺខ្ញុំនឹងមិនដែលបានថតជា vlog ឲ្យបងអូនបានទស្សនាអីអញ្ចឹងណាថ្ងៃនេះក៏ថតមកធ្វើជា vlog ហើយអាថាដែលខ្ញុំកាន់ហ្នឹងគឺខ្ញុំចាក់ឲ្យប្រធានហើយនឹងបញ្ញាញ៉ាំអីចឹងទៅដោយសារតែគេញ៉ាំដែរហើយ vlog ហ្នឹងក៏ខ្ញុំមិនបានថាខ្ញុំចង់ថតដែរដោយសារតែប្រធានថតហើយខ្ញុំក៏បានសុំជាវីដេអូគាត់មកកាត់ធ្វើជា vlog ធ្វើអីចឹងណាបងប្អូនទាំងអស់គ្នាហើយប្រធានគេបានថតខ្ញុំតាំងពីចាក់តាំងពីអង្គុយប្រែតាំងពីអង្គុយនិយាយទៅចាក់ហ្មងហើយសំបើសម្រាប់បន្លែយើងវិញគឺថាអូហយមានគ្រប់មុខតែម្ដងដោយសារតែបន្លែយើងគឺមានប្របាក់ទិញគេទេព្រោះថាជុំវិញផ្ទះខ្ញុំគឺសុទ្ធតែបន្លែហ្មងបន្លែធម្មជាតិធម្មជាតិណានេះគឺថាបន្លែគឺមកកច្រែងបឹបតែម្ដងគឺថាអូគឺថាស្វបន្លែខ្លាំងមែនទេមិនថាស្លឹករាំងស្លឹកភ្លូជីគ្រប់មុខហើយនឹងស្លឹកកទូបស្លឹកអីអូយថាជុំវិញផ្ទះនឹងគឺមានទាំងអស់តែម្ដងមិនថាស្លឹកតបែកព្រៃក៏មានខ្ចីខ្ចីដែរគឺថានិយាយទៅបន្លែបាញ់ឆៅគឺអត់ឲ្យខ្វះតែម្ដងគឺថាមានគ្រប់មុខអញ្ចឹងហើយយើងផ្សំនេះបន្តិចផ្សំនោះបន្តិចគឺថាមកកច្រែងបឺបតែម្ដងណាចាចាតម្រុំតែប្រុសថេនគេបានយកទៅហូបគឺថាគេថតប្រវល់ចុះប្រវល់ឡើងតែកន្លែងខ្ញុំចាក់នឹងឯង ព្រោះអីប្រុសថេនគេនិយាយថាគេអត់ដែរឃើញខ្ញុំធ្វើអញ្ចឹងហើយទៅលើកទី1គេឃើញខ្ញុំធ្វើអីអញ្ចឹងណាឥឡូវនេះគឺថាបងខ្ញុំកំពុងតែផ្សំបន្លែឲ្យបញ្ញាហើយនឹងប្រុសថេនអញ្ចឹងណាឥឡូវក៏លេចមើលអូនសីវិញគេញ៉ាំតែសាច់បាញ់ឆៅហើយនឹងទឹកត្រីទេគឺថាដាក់តែមួយម៉ាត់គឺឲ្យមេដៃទាំងពីរហ្មងហ្នឹងហើយសម្រាប់វីដេអូនេះគឺអត់បានឃើញខ្ញុំញ៉ាំទេដោយសារតែខ្ញុំរវល់ចាក់នំអញ្ចឹងហើយគឺខ្ញុំអត់បានតិនញ៉ាំទេបានតែឃើញអូនសីឬក៏ប្រុសថេនញ៉ាំអីចឹងទៅឥឡូវនេះកាត់មកដល់ scrub យើងវិញម្ដងនេះអរគ្នាដែលមានស្បែកស្រអាប់ចេញពីខាងក្នុងមានមុនខ្នងបែកសង្វាក្រិនកែងដៃក្រិនកែងជើងលាបលេមិនចូលបងបងស្រីស្រីកំពុងតពពោះឬក៏សម្រាលកូនហើយក៏ដោយក៏អាចប្រើ scrub មនោរានេះបានដែរព្រោះថាអត្ថប្រយោជន៍ scrub មនោរាជួយជំរះកោសិកាចាស់ចាស់និងបង្កើតកោសិកាថ្មីថ្មីធ្វើឲ្យស្បែកភ្លឺរលោងចេញពីខាងក្នុងឥឡូវនេះកំពុងតែធ្លាក់ខ្យល់ចូលដល់ខែរងាហើយបងបងស្រីស្រីទាំងអស់គ្នាកំពុងតែបែកសកាមានបញ្ហាលាបលេមិនចូលមែនទេឥឡូវនេះហាគឺអស់បញ្ហាទៀតហើយជាមួយនឹង scrub មនោរាបងប្អូនទិញ scrub មនោរាយកទៅ scrub ទៅ scrub ហើយហើយបងប្អូនប្រកាសជាលាបលេចូលហើយ។